com committee down today ISP get connected គឺថាសម្តេចកេតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនផ្ញើសារលិខិតថ្លែងអំណរព្រះរាជគុណព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបាទថ្ងៃអង្គារទី25ខែធ្នូឆ្នាំ2018សម្តេចកេតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានផ្ញើសារលិខិតថ្លែងអំណរព្រះរាជគុណព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសារលិខិតថ្លែងអំណរព្រះរាជគុណមានខ្លឹមសារជាអាចថាខ្ញុំម្ចាស់ព្រមទាំងសហការីទាំងអស់នៃកាកបាទក្រហមកម្ពុជាមានសេចក្តីរីករាយឥតឧបមាដោយបានទទួលនៅព្រះរាជទ្រព្យចំនួន1000ដុល្លារសហរដ្ឋអាមេរិករបស់ព្រះករុណាជាអម្ចាស់ជីវិតតំកល់លើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព្វព្រះរាជហឫទ័យប្រោសព្រះរាជបូរឧបត្ថម្ភចំពោះកាកបាទក្រហមកម្ពុជាសម្រាប់ខែធ្នូឆ្នាំ2018តាមរយៈសម្ដេចចៅវាវាំងគង់សំអល់ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងក្នុងនាមខ្ញុំថ្នាក់ដឹកនាំសមាជិកាមន្ត្រីនិងបុគ្គលិកទាំងអស់នៃកាកបាទក្រហមកម្ពុជាខ្ញុំម្ចាស់សូមព្រះបរមរាជជាអនុញ្ញាតដ៏ខ្ពស់ខ្ពស់ក្រាបបង្គំទូលថ្វាយអំណរព្រះរាជគុណដ៏ជ្រាលជ្រៅបំផុតចំពោះព្រះករុណាព្រះអង្គម្ចាស់ជីវិតតំកល់លើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គតែងតែប្រោសប្រទានព្រះរាជទានព្រះរាជទ្រព្យដើម្បីទ្រទ្រង់សកម្មភាពមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាសម្រាប់ជួយសង្គ្រោះប្រជារាស្ត្រកម្ពុជាក្រីក្រទទួលរងគ្រោះដោយគ្រោះមហន្តរាយផ្សេងៗជាទីបញ្ចប់ខ្ញុំម្ចាស់សូមបួងសួងគុណបុណ្យព្រះរតនត្រ័យដែលជាបារមីនៃវត្ថុស័ក្តិសិទ្ធិនានាក្នុងលោកព្រះបារមីទេវតារក្សាមហាព្រះស្វេតឆ័ត្រនិងព្រះបារមីព្រះវិញ្ញាណខន្ធអតីតព្រះមហាក្សត្រព្រះមហាក្សត្រត្រីយានីខ្មែរគ្រប់ព្រះអង្គសូមព្រះមេត្តាប្រោះព្រះរាជទានព្រះពរជ័យបវរមហាប្រសើរថ្វាយចំពោះព្រះករុណាជាអម្ចាស់ជីវិតដ៏កលលើត្បូងជាទីគោរពសក្ការៈដ៏ពងពុះបំផុតសូមព្រះអង្គប្រកបព្រះបរមសុខគ្រប់ប្រការគង់ប្រថាប់ក្នុងព្រះមហាសិរីរាជសម្បត្តិជាមនុស្សត្រជាក់ត្រជុំសម្រាប់ប្រជារាស្ត្រកម្ពុជាជ្រកកោនតរៀងទៅបាទនេះគឺថាក្រោយពីព្រះមហាក្សត្របានចាត់សម្ដេចចៅវាវាំងគង់សំអល់ដើម្បីយកថវិកាទៅជូនខាងកាកបាទក្រហមកម្ពុជាបាទអញ្ចឹងបាទលោកជំទាវកិតិប្រិទ្ធបណ្ឌិតបុរនីហ៊ុនសានបានធ្វើលិខិតថ្លែងប្រេតអំណរគុណដល់ព្រះមហាក្សត្រនៃយើងបាទដោយព្រះអង្គមិនពង្រើកតោទេព្រះអង្គជួយជាប្រចាំបាទដូចហើយព្រះអង្គមិនមើលតែនេះទេកាលបតីរបស់ព្រះអង្គគឺខ្ពស់ខ្ពស់ណាស់សម្រាប់ប្រជាជនពលរដ្ឋយើងក្រីក្រជួបការលំបាកនោះបាទអញ្ចឹងហើយតាមរយៈកាកបាទក្រហមកម្ពុជាដែលមានសម្ដេចកិត្តិបណ្ឌិតជាប្រធានបាទសម្ដេចបុរនីតែងតែទទួលនៅការទុកចិត្តពីប្រជាពលរដ្ឋបាទគ្រប់ស្ថាបនៈទាំងអស់ថាថវិកាដែលទទួលបានគឺថាយកទៅបម្រើចំគោលដៅតែម្ដងបាទនេះគឺជាព័ត៌មានមួយដែលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋជើងដែរគាត់ក្រខ្សត់តាមបណ្ដាខេត្តទូទាំងប្រទេសកម្ពុជាឬក៏មានបញ្ហាផ្សេងផ្សេងគឺគាត់មានការសុខចិត្តណាស់នៅពេលដែលលឺសូលោកធ្វើបែបនេះដើម្បីជួយទៅដល់កលាបាត់ខំកលាបាត់ខំបានហើយគឺបានយកទៅជួយចែកជូនបងប្អូនប្រជាពលរដ្ឋយើងរងគ្រោះនានាឬក៏ទុកលំបាកផ្សេងផ្សេង